តែការចាប់ផ្ដើមទៅសេផែនការអាជីវកម្មតើយើងត្រូវចាប់ផ្ដើមដោយរបៀបម៉េចសួស្តីអ្នកនរគ្នានៅក្នុងវីដេអូមួយនេះខ្ញុំនឹងនិយាយអំពីរបៀបក្នុងការទៅសេផែនការអាជីវកម្មដោយអ្នកនរគ្នាបានឃើញវីដេអូខ្ញុំមុនអញ្ចឹងដែលខ្ញុំបាននិយាយអំពីការចាប់ផ្ដើមអាជីវកម្មក្នុងរយៈពេល10ថ្ងៃដែលនៅក្នុងនោះយើងក៏មាននិយាយអំពីការទៅសេផែនការអាជីវកម្មផងដែរដូច្នេះនៅក្នុងវីដេអូមួយនេះខ្ញុំចង់និយាយថាការទៅសេផែនការអាជីវកម្មនេះគឺសម្រាប់អ្នកដែលគាត់បើកអាជីវកម្មហើយគាត់ចង់ពង្រីកអាជីវកម្មរបស់គាត់ឲ្យប្រសើរជាងមុនផែនទី1គឺគោលបំណងតើអ្នកទាំងអស់គ្នាមានគោលបំណងបែបណាចំពោះអាជីវកម្មរបស់អ្នកតើអ្នកចង់ឃើញអាជីវកម្មរបស់អ្នកមានការរីកចម្រើនអ្វីខ្លះឧទាហរណ៍អ្នកទាំងអស់គ្នាដាក់គោលដៅមួយចង់ឲ្យអាជីវកម្មរបស់យើងមានផលចំណេញកើនឡើង10ទៅ20%អ្នកខ្លះគាត់ចង់ឲ្យក្រុមហ៊ុនរបស់គាត់មានការបរិក្សាខាតច្រើនជាងមុនឬក៏ចង់អភិវឌ្ឍ branding ក្រុមហ៊ុនឬក៏ចង់អភិវឌ្ឍផ្នែកធនធានមនុស្សឲ្យមានអ្នកដឹកនាំកាន់តែច្រើនជាងមុនអ្នកខ្លះទៀតក៏ចង់ឲ្យក្រុមហ៊ុនរបស់គាត់មានប្រព័ន្ធ system មួយដែលអាចគ្រប់គ្រងពីគេហៅថាពីមួយពេលទៅមួយពេលអាចគ្រប់គ្រងគ្រប់ពេលវេលាគ្រប់ទីកន្លែងឬក៏ពេលខ្លះគាត់ចង់អភិវឌ្ឍអីផ្សេងទៀតអញ្ចឹងមិនថាអ្នកនរគ្នាដាក់គោលដៅបែបណាទេតែអ្នកនរគ្នាត្រូវគិតជាមុនសិនថាតើគោលដៅអ្នកនរគ្នា set នេះតើយើងអាចធ្វើបានទាំងអស់នឹងអត់អញ្ចឹងបើសិនយើងដាក់ច្រើនពេកតែយើងអាចធ្វើបានហួសផលិតភាពដែលយើងអាចទៅរួចក៏វាអត់សូវល្អដែរអញ្ចឹងយើងត្រូវមកគិតថាតើចំណុចដែលយើងចង់អភិវឌ្ឍមួយនេះចំណុចមួយណាជាចំណុចសំខាន់ហើយមានអតិភិបមុនគេអញ្ចឹងយើងត្រូវគិតដល់គោលដៅនោះមុនសិនផ្នែកទី2គឺចក្ខុវិស័យបេសកកម្មនិងគុណតម្លៃចំណុចនេះបើសិនជាអ្នកទាំងអស់គ្នាមិនធ្លាប់មានសូមអ្នកទាំងអស់គ្នាចាប់ផ្ដើមគិតនិងរៀបចំវាពីព្រោះវាគឺជាអ្វីដែលអ្នកទាំងអស់គ្នាជឿថាវាអាចជួយឲ្យអាជីវកម្មរបស់អ្នកមានការរីកចម្រើនជាពិសេសគឺអាចផ្ដល់គុណតម្លៃដល់អតិថិជនរបស់អ្នកនិងអាចជួយសេដ្ឋកិច្ចរីកចម្រើនផងដែរចក្ខុវិស័យគឺជាអ្វីដែលអ្នកប្រមាណមើលឃើញពីអនាគតរបស់ក្រុមហ៊ុនរបស់អ្នកឬក៏អាជីវកម្មរបស់អ្នកតើអ្នកចង់ឃើញវាคล้ายទៅជាអ្វីឧទាហរណ៍ដូចជាក្រុមហ៊ុន Nice Vision របស់គាត់គឺកន្លែងនេះសូមនិយាយជាភាសាអង់គ្លេសសិនto bring inspiration and innovation to every outlet in the world មានន័យថាដើម្បីនាំមកនៅការបំផុសគំនិតនិងការបង្កើតថ្មីដល់អត្តពលិកគ្រប់រូបនៅលើពិភពលោករីឯ Facebook វិញដែលរកឃើញតាំងពីឆ្នាំ2004នោះ Facebook Vision ក៏បាននិយាយដែរថា people use Facebook to stay connect with friends and family to discover what going on in the world and to share and express what matter to them កន្លែងនេះមានន័យថា Facebook បង្កើតឡើងនៅក្នុងឆ្នាំ2004ចក្ខុវិស័យរបស់ Facebook គឺមនុស្សប្រើ Facebook ដើម្បីរក្សាទំនាក់ទំនងជាមួយនឹងមិត្តភ័ក្តិនិងក្រុមគ្រួសារដើម្បីស្វែងយល់ពីអ្វីដែលកំពុងកើតឡើងនៅលើពិភពលោកនិងចែករំលែកនិងបង្ហាញពីអ្វីដែលសំខាន់ចំពោះពួកគេខ្ញុំលើកឧទាហរណ៍មួយទៀតតាក់ទងជាមួយនឹង JCI Vision to be the leading global network of young active citizen មានន័យថាដើម្បីក្លាយជាបណ្ដាញសកលឈានមុខគេនៃពលរដ្ឋសកម្មវ័យក្មេងអញ្ចឹងនៅក្នុងចំណុចចក្ខុវិស័យដូចអ្នកនរគ្នាបានឃើញឧទាហរណ៍មកអញ្ចឹងគឺជាអ្វីដែលអ្នកទាំងអស់គ្នាគិតទៅលើអាជីវកម្មរបស់យើងតើអ្នកទាំងអស់គ្នាសម័យមើលទៅថ្ងៃខាងមុខនៅពេលដែលអាជីវកម្មរបស់អ្នករីកចម្រើនទៅតើអ្នកទាំងអស់គ្នាចង់ឃើញអនាគតរបស់វាគឺជាអ្វីបើយើងក្រេបមើល JCI Mission វិញគឺបេសកកម្មរបស់ JCI to provide development opportunity to empower young people to create positive change នៅក្នុងចំណុចនេះគឺមានន័យថាបេសកកម្មរបស់ JCI គឺផ្ដល់ឱកាសអភិវឌ្ឍដែលផ្ដល់អំណាចដល់យុវជនក្នុងការបង្កើតការផ្លាស់ប្ដូរជីវិតមានរីឯ Facebook Mission វិញគឺ is to give people the power to build community and bring the world closer togetherបេសកកម្ម Facebook គឺផ្ដល់អំណាចដល់ប្រជាជនក្នុងការបង្កើតសមាគមនិងនាំពិភពលោកឲ្យទៅកាន់ជិតស្និទ្ធជាមួយគ្នាចុះគុណតម្លៃគឺជាអ្វីគឺជាតម្លៃស្នូលមួយរបស់ក្រុមហ៊ុនឬក៏អង្គភាពមួយដែលយើងប្រកាន់យកជាមូលដ្ឋានគ្រឹះដែលយើងអនុវត្តការងារនិងដឹកនាំខ្លួនឯងគុណតម្លៃស្នូលគឺជាធាតុផ្សំជាមូលដ្ឋាននៃរបៀបដែលយើងធ្វើការងាររបស់យើងវាក៏ជាការអនុវត្តដែលយើងប្រើឬក៏មិនគួរប្រើដែរជារៀងរាល់ថ្ងៃនៅក្នុងអ្វីៗគ្រប់យ៉ាងដែលយើងត្រូវធ្វើឧទាហរណ៍បើសិនយើងផ្ដោតទៅលើសេវាកម្មល្អបច្ចេកវិទ្យាទំនើបនិងទំនុកចិត្តអញ្ចឹងនៅពេលដែលគុណតម្លៃស្នូលរបស់យើងគឺជាចំណុចមួយដែលយើងផ្ដោតទៅលើសេវាកម្មល្អនោះមានន័យថាគ្រប់សកម្មភាពដែលយើងធ្វើកិច្ចការងាររាល់ថ្ងៃនៅក្នុងអាជីវកម្មរបស់យើងនេះយើងព្យាយាមរកគ្រប់វិធីដើម្បីធ្វើយ៉ាងម៉េចក្នុងការផ្ដល់នូវសេវាកម្មល្អជាទីគាប់ចិត្តជូនដល់អតិថិជនរបស់យើង ច
ផែនទី3ផែនទី3គឺជាការរៀបចំរចនាសម្ព័ន្ធបើសិនជាអ្នកទាំងអស់គ្នាធ្លាប់មានការរៀបចំរចនាសម្ព័ន្ធហើយគឺអ្នកទាំងអស់គ្នាក៏ត្រូវមើលឡើងវិញដែរតើយើងត្រូវអភិវឌ្ឍបែបណាពីព្រោះអីនៅក្នុងចំណុចមួយនេះគឺជាការកំណត់ឲ្យដឹងថាតើនរណាខ្លះដែលនៅក្នុងរចនាសម្ព័ន្ធក្រុមហ៊ុនរបស់យើងឬក៏អាជីវកម្មរបស់យើងគាត់ត្រូវបំពេញកាតព្វកិច្ចអ្វីខ្លះដើម្បីជួយឲ្យសម្រេចគោលដៅរបស់ក្រុមហ៊ុននៅក្នុងចំណុចមួយនេះគឺជារូបភាពមួយនៃរចនាសម្ព័ន្ធដែលយើងអាចរៀបចំហើយអ្វីសំខាន់ក្រោយពេលដែលយើងមានរចនាសម្ព័ន្ធនេះហើយយើងត្រូវកំណត់នៅតួនាទីនិងការទទួលខុសត្រូវរបស់តួនាទីនីមួយៗធ្វើដូច្នេះគឺអ្នកដែលជាម្ចាស់អាជីវកម្មឬក៏ជាអ្នកគ្រប់គ្រងគឺយើងងាយស្រួលក្នុងការតាមដានការងារនិងលទ្ធផលការងាររបស់បុគ្គលនីមួយៗអ្វីដែលសំខាន់មួយទៀតគឺយើងងាយស្រួលក្នុងការវាយតម្លៃប្រសិទ្ធភាពការងាររបស់បុគ្គលនីមួយៗដែលមានវត្តមាននៅក្នុងរចនាសម្ព័ន្ធនេះផងដែរផែនទី4ផែនទី4គឺការរៀបចំផែនការហិរញ្ញវត្ថុនៅក្នុងចំណុចមួយនេះគឺពិតជាសំខាន់ពីព្រោះវាអាចឲ្យអ្នកទាំងអស់គ្នាដឹងអំពីចំណុចរួចដើមចំណុចចំណេញខាតរបស់ក្រុមហ៊ុនហើយអ្វីសំខាន់មួយទៀតគឺយើងងាយស្រួលក្នុងការវាស់វែងថាចំណាយមួយណាដែលយើងគួរចំណាយមួយណាដែលយើងគួរកាត់បន្ថយអញ្ចឹងវាអាចជួយឲ្យអ្នកទាំងអស់គ្នាធ្វើការអភិវឌ្ឍក្រុមហ៊ុនរបស់យើងនិងដឹងថាអាជីវកម្មរបស់យើងនេះអាចទ្រទ្រង់ដល់កម្រិតណានៅក្នុងផែនការហិរញ្ញវត្ថុជាទូទៅគឺយើងផ្ដោតទៅលើចំណូលពីការលក់ថ្លៃដើមទៅយើងឃើញចំណេញដល់ក្រៅពីយើងឃើញចំណេញដល់ហើយគឺយើងត្រូវគិតមើលទៅលើចំណាយវិញតើយើងមានចំណាយអ្វីខ្លះនៅក្នុងក្រុមហ៊ុនរបស់យើងឧទាហរណ៍ដូចជាប្រាក់ខែបុគ្គលិកថ្លៃជួលថ្លៃម្ហូបថ្លៃទឹកភ្លើងថ្លៃសេវាកម្មអ៊ីនធឺណិតថ្លៃផ្សព្វផ្សាយថ្លៃរដ្ឋបាលពន្ធជាដើមអញ្ចឹងពេលដែលយើងរកឃើញចំណាយទាំងអស់នេះហើយយើងយកអាចចំណេញដល់នេះដកជាមួយនឹងចំណាយរបស់យើងទើបយើងឃើញថាក្រុមហ៊ុនរបស់យើងចំណេញពិតប្រាកដប៉ុន្មានហើយក្រៅពីនេះទៀតគឺយើងអាចកលេចទៅមើលទ្រព្យសកម្មរបស់យើងវិញដែលហៅថា asset ដែល asset នេះមានន័យថាគឺជាទ្រព្យមួយដែលក្រុមហ៊ុនរបស់យើងមានហើយទ្រព្យសកម្មជាទូទៅគឺជារបស់ដែលមានអាយុកាលលើសពី1ឆ្នាំឧទាហរណ៍ដូចជា stock កុំព្យូទ័រម៉ាស៊ីនត្រជាក់អគារគ្រឿងសង្ហារិមម៉ាស៊ីនភ្លើងដែលយើងទិញមកដាក់នៅក្នុងក្រុមហ៊ុនរបស់យើងហ្នឹងអញ្ចឹងតើយើងរកកណនីពីទ្រព្យសកម្មដែលហៅថា asset ហ្នឹងធ្វើអីព្រោះពេលយើងធ្វើបែបនេះគឺយើងអាចដឹងអំពីតម្លៃរបស់ក្រុមហ៊ុនយើងតើក្រុមហ៊ុនយើងមានតម្លៃប៉ុន្មានហើយយើងដឹងអានឹងទៀតដើម្បីអីឧទាហរណ៍ថាអ្នកនរគ្នាមានផែនការចង់ពង្រីកសាខាបន្ថែមអញ្ចឹងយើងត្រូវដឹងថាយើងត្រូវការទុនប្រមាណដើម្បីវិនិយោគតើចំណូលប្រមាណដែលយើងអាចរកបានហើយយើងត្រូវប្រើពេលប្រមាណដើម្បីយើងអាចរួចខ្លួនវិញចំណុចមួយទៀតគឺតកតងជាមួយនឹងការគណនា cash flow គឺតកតងជាមួយនឹងការបង្វិលសាច់ប្រាក់នៅក្នុងអាជីវកម្មមួយចំនួនដែលគាត់ត្រូវការទិញ stock ចូលមកមុនអញ្ចឹងគាត់ត្រូវការកណនាមើលថាតើក្នុងមួយខែគាត់ត្រូវការសាច់ប្រាក់អង្គការបង្វិលប្រមាណដើម្បីឲ្យក្រុមហ៊ុនឬក៏អាជីវកម្មរបស់គាត់ហ្នឹងអាចដំណើរការទៅបានដូច្នេះហើយយើងត្រូវកណនា cash flow ផងដែរផែនទី5គឺជាការរៀបចំធនធានមនុស្សនៅក្នុងចំណុចមួយនេះគឺជាចំណុចដែលសំខាន់មែនតើពីព្រោះអីអ្នកនរគ្នាត្រូវ check មើលតើក្រុមហ៊ុនរបស់យើងមានប្រព័ន្ធគ្រប់គ្រងហើយឬនៅដូចជាតើយើងមានក្រមសីលធម៌ការងារដែរទេមានច្បាប់ការងារដែរទេមានការទទួលខុសត្រូវច្បាស់លាស់ដែរទេនិងមានបទបញ្ជាផ្ទៃក្នុងនៅក្នុងក្រុមហ៊ុនដែរឬទេឬក៏គោលនយោបាយផ្សេងៗនៅក្នុងក្រុមហ៊ុនពីព្រោះថាចំណុចមួយនេះបើសិនជាអ្នកនរគ្នាមានចំណុចទាំងអស់នេះគឺជារឿងដែលល្អមែនតើដោយសារអីចំណុចមួយនៃការអភិវឌ្ឍធនធានមនុស្សហាក់ដូចជាទ្រព្យសម្បត្តិមួយរបស់ក្រុមហ៊ុនអញ្ចឹងនៅពេលដែលធនធានមនុស្សរបស់យើងល្អវាជួយឲ្យក្រុមហ៊ុនរីកចម្រើនការអភិវឌ្ឍធនធានមនុស្សក៏ប្រសើរអញ្ចឹងពេលដែលធនធានមនុស្សកាន់តែប្រសើរសេដ្ឋកិច្ចរបស់យើងក៏រីកចម្រើនដូចគ្នានៅក្នុងផ្នែកមួយនេះគឺយើងផ្ដោតសំខាន់ទៅលើធនធានមនុស្សរបស់យើងតើក្រុមហ៊ុនរបស់យើងធនធានមនុស្សរបស់យើងតើស្ថិតនៅក្នុងកម្រិតណាតើមានខ្សោយចំណុចមួយណាដូច្នេះនៅពេលយើងឃើញថាបញ្ហាប្រឈមដែលយើងធ្លាប់កើតមានឡើងនៅក្នុងក្រុមហ៊ុនរបស់យើងនៅក្នុងផ្នែកមួយនេះយើងត្រូវចាប់ផ្ដើមគិតអំពីយុទ្ធសាស្ត្រដែលត្រូវអភិវឌ្ឍបើមិនយើងមានអ្នកគ្រប់គ្រងផ្នែកធនធានមនុស្សគឺចាប់ផ្ដើមគិតហើយថាតើយើងត្រូវរៀបចំវគ្គបណ្ដុះបណ្ដាលមួយណាដើម្បីស្ថាបនាធនធានមនុស្សរបស់យើងឲ្យកាន់តែប្រសើរជាងមុនឧទាហរណ៍ថាឥឡូវយើងចង់អភិវឌ្ឍផ្នែកធនធានមនុស្សយើងទៅលើការដឹកនាំឬក៏ទៅលើផ្នែកលក់ឲ្យកាន់តែពូកែជាងមុនអញ្ចឹងពេលយើងរៀបចំវគ្គបណ្ដុះបណ្ដាលទៅបុគ្គលិកទាំងអស់នោះទៅគឺពេលដែលពួកគាត់បានទទួលវគ្គបណ្ដុះបណ្ដាលទាំងអស់នោះទៅធ្វើឲ្យក្រុមហ៊ុនរបស់យើងមានការរីកចម្រើនកើនឡើងឬក៏បើសិនយើងមើលឃើញចំណុចមួយដែលក្រុមហ៊ុនរបស់យើងខ្សោយទៅលើវិន័យអញ្ចឹងខាងផ្នែកធនធានមនុស្សក៏អាចគិតបានដែរតើយើងគួរតែប្រើយុទ្ធសាស្ត្របែបណាដើម្បីពង្រឹងវិន័យនៅក្នុងក្រុមហ៊ុនរបស់យើងឲ្យកាន់តែប្រសើរផែនទី6
ផែនទី6គឺការរៀបចំប្រព័ន្ធគ្រប់គ្រងប្រតិបត្តិការនៅក្នុងចំណុចមួយនេះភាគច្រើនគឺពាក់ព័ន្ធជាមួយនឹងការប្រាក់តំណងការផ្ដល់សេវាកម្មជូនអតិថិជនពាក់ព័ន្ធជាមួយនឹងការលក់តាក់ទងជាមួយនឹងការគ្រប់គ្រងស្តុកក៏ដូចជាការធ្វើរបាយការណ៍នានានៅក្នុងប្រតិបត្តិការជាពិសេសគឺជាផ្នែកមួយដែលពាក់ព័ន្ធជាមួយនឹងការដោះស្រាយបញ្ហានានានៅក្នុងប្រតិបត្តិការផងដែរនៅក្នុងចំណុចនេះក៏សំខាន់ដូចគ្នាដែលអ្នកទាំងអស់គ្នាក៏ត្រូវវិភាគទៅលើតើមានចំណុចណាខ្សោយខ្លះនៅក្នុងចំណុចការប្រតិបត្តិការនៅក្នុងអាជីវកម្មបច្ចុប្បន្នឧទាហរណ៍ថាឥឡូវបុគ្គលិករបស់យើងគាត់អត់ទាន់មានជំនាញក្នុងការផ្ដល់សេវាកម្មបានល្អទេអញ្ចឹងយើងត្រូវតែផ្ដល់ការបដិបដាណាមួយឬក៏ការលើកទឹកចិត្តណាមួយដើម្បីបុគ្គលិករបស់យើងគាត់យល់ថាហេតុអ្វីបានយើងត្រូវផ្ដល់សេវាកម្មល្អតើការផ្ដល់សេវាកម្មល្អវាមានចំណុចអ្វីខ្លះអញ្ចឹងនៅពេលដែលយើងដឹងថាចំណុចណាយើងត្រូវអភិវឌ្ឍនៅក្នុងផ្នែកប្រតិបត្តិការនេះហើយគឺយើងទៅសេវាចេញមកបន្ទាប់មកយើងត្រូវរៀបចំការប្រជុំមួយដើម្បីឲ្យបុគ្គលិករបស់យើងរៀបចំក្នុងការអនុវត្តវាឲ្យកាន់តែប្រសើរផែនទី7ផែនទី7គឺជាការរៀបចំផែនការទីផ្សារចឹងនៅក្នុងចំណុចមួយនេះគឺជាការដែលយើងត្រូវគិតអំពីយុទ្ធសាស្ត្រក្នុងការធ្វើទីផ្សារធ្វើមិនយើងអាចតាក់ទាញអតិថិជនរបស់យើងបានពីមួយឆ្នាំទៅមួយឆ្នាំពីព្រោះអីយើងអាចនៅដដែលបានទេបើសិនជាយើងនៅតែដដែលយើងអាចនឹងមានឱកាសបាត់បង់អតិថិជនបើសិនជាគណៈពេលដែលគូប្រជែងរបស់យើងគឺគេមានភាពជឿនលឿននិងច្នៃប្រឌិតខ្លាំងជាងយើងឧទាហរណ៍នៅក្នុងចំណុចមួយនេះបើសិនជាក្រុមហ៊ុនរបស់អ្នកដាក់គោលដៅមួយចង់ធ្វើ branding របស់ក្រុមហ៊ុនឲ្យបណ្ដាខេត្តផ្សេងៗក៏បានស្គាល់នៅម៉ាកយីហោរបស់អ្នកឬក៏ផលិតផលរបស់អ្នកអញ្ចឹងកន្លែងនេះយើងត្រូវចាប់ដើមគិតជាមួយនឹងក្រុមការងាររបស់យើងបើសិនយើងមានគោលបំណងបែបនេះឧទាហរណ៍ថាឥឡូវយើងត្រូវការផ្សព្វផ្សាយតាមប្រព័ន្ធ Facebook យើងចង់បាន like កាន់តែច្រើនជាងមុនយើងចង់ឲ្យអតិថិជនគាត់មានចំណាប់អារម្មណ៍ទៅលើម៉ាកយីហោរបស់យើងឬក៏ផលិតផលរបស់យើងច្រើនជាងមុនអញ្ចឹងយើងដាក់គោលដៅទៅលើចំណុចទាំងអស់នោះហើយបន្ទាប់មកទៀតយើងចាប់ដើមគិតទៀតថាតើក្រៅពីធ្វើផែនការទាំងអស់ហ្នឹងតែដើម្បីជំរុញឲ្យវាคล้ายទៅជាការពិតបានយើងត្រូវការអីគេជំនួយគេថាទៅលើការ boosting ឬក៏ទៅការរកយកនៅ model មកប្រម៉ូទរបស់យើងឬក៏ influencer ផ្សេងៗដើម្បីជួយជំរុញឲ្យការផ្សព្វផ្សាយនេះទៅដល់អតិថិជនរបស់យើងអញ្ចឹងយើងចាប់ដើមគិតគ្រប់វិធីសាស្ត្រទាំងអស់ឬយុទ្ធសាស្ត្រទាំងអស់អញ្ចឹងពេលយើងចាប់ដើមគិតកន្លែងហ្នឹងយើងត្រូវទៅសេវាចេញមកជាមួយនឹងក្រុមការងាររបស់យើងបន្ទាប់មកទៀតយើងត្រូវយកអ្វីយើងទៅសេនេះដាក់ជាមួយនឹងពេលវេលានិងទំនួលខុសត្រូវនឹងអ្វីត្រូវធ្វើឲ្យបានច្បាស់លាស់ហើយយើងត្រូវជាអ្នកដឹកនាំមួយយើងត្រូវជំរុញការងារប្រតិបត្តិលើការអនុវត្តនេះឲ្យជាប់ជួនផងដែរដើម្បីឲ្យវាคล้ายទៅជាការពិតផែនទី8ផែនទី8គឺពាក់ព័ន្ធជាមួយនឹងការរៀបចំអភិវឌ្ឍផលិតផលថ្មីឬសេវាកម្មថ្មីនៅក្នុងចំណុចមួយនេះគឺឲ្យយើងគិតមើលតើពីមួយពេលទៅមួយពេលយើងមានផលិតផលអ្វីដែលថ្មីដើម្បីយកមកតាក់ទាញអតិថិជនយើងអាចដែរឬក៏អត់ពីព្រោះអីមនុស្សភាគច្រើនគឺចូលចិត្តអ្វីដែលថ្មីចូលចិត្តសាកអ្វីដែលថ្មីអញ្ចឹងបើសិនយើងមានអ្វីដែលថ្មីពេលខ្លះក៏ជាចំណុចមួយដែលអាចតាក់ទាញអតិថិជនរបស់យើងឲ្យនៅតែបន្តប្រើប្រាស់ផលិតផលឬក៏សេវាកម្មរបស់យើងអ្វីដែលកាន់តែពិសេសពេលខ្លះក៏វាអាចតាក់ទាញនៅអតិថិជនថ្មីមកផងដែរឧទាហរណ៍ថាបើអ្នកទាំងអស់គ្នានៅក្នុងវិស័យមួយតាក់ទងជាមួយនឹង skin care ផលិតផលការថែទាំទៅលើស្បែករបស់យើងអញ្ចឹងយើងត្រូវដឹងថាបច្ចុប្បន្នពិភពលោកកាន់តែរីកចម្រើនអញ្ចឹងយើងត្រូវដឹងtrend របស់មនុស្សដើរទៅដល់ណាមនុស្សត្រូវការអីពេលដែលពិភពលោកកាន់តែរីកចម្រើនទៅពេលខ្លះមនុស្សកាន់តែរវល់មនុស្សកាន់តែខ្ជិលអញ្ចឹងនៅពេលដែលគាត់កាន់តែខ្ជិលគឺគាត់តែគិតទៅដល់តើមានផលិតផលអីសេវាកម្មអីដែលមានប្រសិទ្ធភាពខ្ពស់និងអាចមានគុណភាពល្អផងដែរដូច្នេះបើសិនជាករណីមួយថាឥឡូវគាត់មានបញ្ហាមួយគឺក្លៀកអត់ស្អាតអញ្ចឹងគាត់ចង់បានក្លៀកសគាត់ចង់ឲ្យក្លៀករបស់គាត់អត់មានរោមអញ្ចឹងយើងជាអ្នកលក់ឬក៏ជាអ្នកផ្គត់ផ្គង់ផលិតផល skin care យើងចាប់ដើមប្រមាណមើលថាតើមានផលិតផលអីសេវាកម្មអីដែលអាចទៅជួយដោះស្រាយបញ្ហាក្លៀករបស់គាត់ឲ្យប្រសើរជាងមុនបានផែនទី9ផែនការទី9គឺជាចំណុចសំខាន់តាក់ទងជាមួយនឹងការរៀបចំផែនការការពារហានិភ័យចំណុចនេះគឺជាចំណុចមួយដែលយើងត្រូវគិតគូរតាក់ទងជាមួយនឹងហានិភ័យដែលអាចកើតមានឡើងចំពោះអាជីវកម្មរបស់យើងជួនកាលយើងរៀបចំផែនការមកល្អអស់ហើយចុះបើសិនជាផែនការដែលយើងក្រុងវាអត់ដូចបំណងដែលយើងទៅសេទុកវាមានការប្រែប្រួលឧទាហរណ៍ដូចជាឥឡូវមានការCOVIDកើតឡើងអញ្ចឹងវាប៉ះពាល់ដល់អាជីវកម្មរបស់យើងអញ្ចឹងបើសិនជាយើងគិតទុកពីបញ្ហាដែលអាចកើតមានឡើងដែលអាចបង្អាក់ឲ្យអាជីវកម្មរបស់យើងមិនអាចដំណើរការទៅមុខបានណាអញ្ចឹងយើងរៀបចំផែនការទី2ឬក៏ផែនការ B ដែលអាចជួយដោះស្រាយបញ្ហាបើសិនជាហេតុការណ៍ឬក៏បញ្ហាណាមួយកើតឡើងចំពោះអាជីវកម្មរបស់យើង
នៅក្នុងចំណុចមួយនេះគឺយើងត្រូវគិតអំពីហានិភ័យដែលអាចកើតមានឡើងខាងក្នុងនិងខាងក្រៅខាងក្នុងគឺមិនខាងក្នុងគឺជាហានិភ័យមួយដែលអាចកើតឡើងតែយើងអាចគ្រប់គ្រងបានដោយខ្លួនឯងឧទាហរណ៍ថានៅក្នុងក្រុមហ៊ុនយើងមានបុគ្គលណាម្នាក់ដែលគាត់អវត្តមានអត់អាចធ្វើការបានអញ្ចឹងតើយើងមានបុគ្គលណាដែលត្រូវជំនួសតើក្រុមហ៊ុនយើងនឹងមានបញ្ហាអ្វីប្រឈមដែលនឹងកើតមានឡើងបើខាងក្រៅវិញគឺជាអ្វីដែលយើងមិនអាចគ្រប់គ្រងបានឧទាហរណ៍ថាឥឡូវដាច់ស្តុកអីបានដាច់ស្តុកម្ចាស់ផ្ទះគាត់ឈប់ជួលសេដ្ឋកិច្ចមានបញ្ហាធ្លាក់ចុះឬក៏មានហានិភ័យផ្សេងៗកើតឡើងអញ្ចឹងនៅពេលដែលហានិភ័យមួយដែលយើងមិនអាចគ្រប់គ្រងបានដោយខ្លួនឯងកើតឡើងគឺយើងត្រូវចាប់ផ្ដើមគិតថាតើយើងគួរដោះស្រាយម៉េចអញ្ចឹងសរុបមកវិញនៅក្នុងចំណុចនេះយើងត្រូវវិភាគទាំងបញ្ហាខាងក្រៅនិងខាងក្នុងហានិភ័យទាំងអស់ពេលដែលយើងចាប់ដើមដឹងថាអ្វីដែលអាចកើតមានឡើងនៅពេលអនាគតបានអញ្ចឹងយើងត្រូវគិតឲ្យហើយយុទ្ធសាស្ត្រអីដើម្បីយកមកការពារនៅបញ្ហាដែលយើងគ្រោងទុកនេះចឹងបើយើងមានផែនការយុទ្ធសាស្ត្រត្រៀមទុកហើយបើវាកើតឡើងការពិតមែនគឺ at least ឬក៏យ៉ាងហោចណាស់គឺយើងដឹងថាយើងគួរតែដោះស្រាយវាឬក៏ទៅផ្លូវណាអូខេនេះគឺជារបៀបសរសេរផែនការអាជីវកម្ម9ចំណុចដែលខ្ញុំបានណែនាំអ្នកទាំងអស់គ្នាដូច្នេះបើសិនអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូមួយនេះកុំភ្លេចចុច Subscribe ក៏ដូចជាសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗក្រោយៗទៀតហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់ឬក៏សំណួរផ្សេងៗក៏អាចសូមប្រឹក្សាព្រីផងដែរអរគុណ